ณวงศ์กุมารธีนาปองสัตI'm not afraid.
ปนปนลังตุบังประมาณស្រីសរទាំងពីរគឺប្រំឆ្លាញ់បងហើយមែនទេឆ្លាញ់ឆ្លាញ់ទាំងពីរអញ្ចឹងបងក៏ទទួលយកទាំងពីរតែម្ដងទាំងពីរយ៉ាងមិនដឹងឯងក៏ប្រំណាម្ចាស់បងអូយអូនឯងមិនបាច់ទេអូនឯងខ្មាញ់ណាម្ចាស់មកហើយទេបានហើយឈប់ដំណើរគ្នាទៅគឺបងមិនឲ្យអ្នកណាអត់អ្នកណាបានទេគឺបងយកទាំងពីរទាំងពីរពិតមែនបងនឹងខ្លឹងឲ្យស្មើគ្នាវាបែកដូចជីងៗបងមិនឲ្យលៀងទៅខាងណាទេឲ្យតែប្អូនក្រុមស្រឡាញ់បងហើយមិនចំណែនឈ្នានេះគ្នាទៅបានហើយអីទេប្រុសខ្ញុំអញ្ចឹងជាបងប្អូននឹងគ្នាណាជាបងប្អូននឹងគ្នាទៀតក៏កាន់តែល្អអើអែមអើយយ៉ាងម៉េចមកឆោអីហ្នឹងមកណែហាគ្នាណែហឺតណែហាណែហឺតណាបងយាងមិនឯងមើលទុំកុំខំតើរោបងឯងមកយូរនៅទុំកុំមកយូរហើយអូនមកឃើញខ្ទេចអស់ហើយចឹងអូមើលឃើញខ្ទេចខ្ទីនេះខ្ទឹមចឹងបងឯងកុំប្រាប់អ្នកណាណាអូទុំកុំអត់ប្រាប់ទេទុំកុំគ្រាន់តែដើរស្រែប្រាប់គេថាប្រាក់អង្គខ្ញុំមានស្នេហាស្អីគេហ្នឹងស្អីគេហ្នឹងមនុស្សហ៎អូស្មានតែសត្វដឹងមើលត្រង់ណាបងឯងខ្លាចខ្មុំមិញមិនថាឆ្កែទេហ្មងទៅចាប់ចប់មនុស្សប៉ុនមនុស្សមើលទៅឃើញខ្លាខ្មុំមកហ៊ីងណាថ្ងៃទេឥឡូវពួកនាងទាំងពីរក៏ព្រមស្រឡាញ់ខ្ញុំដែរទាំងពីរហ្មងបាទអត់ទុកឲ្យខ្ញុំមួយទេហេមកបងឯងចឹងស្មានតែគេយកអីងាប់ហើយទាំងពីរក្បាលប្រលប់រហូតតភ្លឹងមិនទាន់បានមួយគេផងបងឯងចង់បានមួយឥឡូវបងឯងដើរស្វែងរកទៅមនាងនៅនគរបនាងអស់កំមុំនៅនៅមួយយកទុំគុំទុំគុំសុំនេះទុំគុំចង់បានពុនទុំគុំបើតើមានក្មេងជាងខ្ញុំទេណាអូអរអាក្មេងនឹងឲ្យគេខ្នំបេះដូងចាញ់ចាស់ហើយបានក្មេងតិចក្មេងគេចេះស្អំបេះដូងបងឯងចង់បានប្រពន្ធយ៉ាងហ្នឹងមែនទេបងអូទុំគុំចង់បានប្រពន្ធឡើងញ័របេះដូងឡើងដុកដាក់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 ឥឡូវបងសួរនាងទៅថាស្រីមែនអូននោះនឹងម្នាក់នោះនៅឯណាព្រលៀងមិនទេគេមកដល់ហើយហើយអូយកមកទុំគុំឃ្លានណាអីអូចុះបងឯងឃ្លានធ្វើមកតែឃ្លានបាយហើយហ្នឹងឃ្លានចង់បានប្រពន្ធមកដល់ហើយក្រុមស្អែកអុយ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 នេះមកហ៊ីងស្អាតហើយនៅក្មេងទៀតណាបងអុយអឺអត់ដៃញ៉ាយគ្នាផងគេញ៉ាយគ្នាមិនណោបងអាឲ្យលឿនលឿនទៅខ្ញុំអត់មើលទេមើលបងបាទចាស់ចាស់គេញ៉ាយគ្នាក្មេងក្មេងគេឲ្យមើលឯងបាត់បងអូនឯងឃើញសម្រាប់បងអូនឯងលងហ៎ម៉េចអូនឯងអត់ឆ្លើយនឹងបងអូនឯងវាអៀនណោះនឹងចង់កាប់មុខអីអូយដាក់ឆ្នាក់ហ្នឹងណាអីអូយអើបើបើលងអូនឯងធ្វើមុខភ័យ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 មិនខ្លាចបងស៊ីអ្ហេបងមិនចេះស៊ីទេមកចូលឲ្យគៀកបងតិចណាអញសាច់គ្រប់អត់គ្រប់ទឹកទេយ៉ាងប៉ានាងមកពីបងឯងស្រែកខ្លាំងខ្លាំងដាក់គាត់ណាកើតគ្រប់ខែអូនកើតគ្រប់ខែខ្ញុំកើតគ្រប់ធម្មតាតែបងឯងអត់ប្រកបរៀបដឹកឲ្យស្អាតគេក្មេងអញ្ចឹងអាយើងចាស់អញ្ចឹងពិបាកណាតោះតែយើងប្រឹងប្រលួងគេមិនតិចបានគេត្រឡាញ់អូមហាស្នេហ៍អូមហាស្និទ្ធចូលមកចិត្តស្និទ្ធចិត្តបងភ្លាមមកចាំដាក់លើងណាមកវិញ
อีตรึสนายบ้านคนไหนสลังมองปิดประกาศแม่นหรือสลังอ๋อโอ้นายโอนบ่าโอนสลังบ้องพอกิจข้อยทอดพลันเกลียวหีบุพิงประหยัดดูประหยัดអើបងមកបងនឹងយកពីលៀងរបស់អូនទៅដល់ណាទេអីមកពីងអស់ខោហើយណាណាពីអ្នកណាអ្នកដេញអ្នកណាគឺពីលៀងរបស់អូនទេអ្នកដេញទៅពួកយ៉ាងម៉េចទៅខ្ញុំជាមានរឿងធំហើយអូអឺមកវិញហើយពួកខោបងឯងទៅណាហើយនាងយកទៅបោកយកទៅបោកបាត់ហ៎យកទៅបោកបាត់ហើយលឿនព្រោះគេនេះលបយកឯងនឹងដឹងអីផងត្រាត់ខោឯងកាន់រត់ហ្មងអូយព្រលៀងបនៀងហ្នឹងកាត់ថៃហ្នឹងមិនឃ្លានខោខ្លាំងណាស់អេមិនបងឯងដាក់ស្នាយខ្លួនឯងដាក់ស្នាយចាំប្រគ្រូកាច់តែងខោគេរត់ទៅហ្មងខ្ញុំថាហើយឯងកំពុងដើរដើរដឹងខ្លួនផងតែងចាប់គេខោបោកនឹងមកពីបង្ហៀងឯងហ្នឹងដាក់ស្នាយគេដាក់តែបន្តិចទៅបានហើយមកដាក់ឡើងលើស្នាយហើយទូង្គំគិតថាព្រលៀងហ្នឹងប្រហែលជាកើតអត់គ្រប់ខែទេមើលទៅបានឈរឈរឡើងតែចឹងអស់ហើយមកពីបងឯងទេដាក់ស្នែគេជ្រុលពេកឡើងមនុស្សចង់លប់សតិអស់ហើយគាត់មកពីទូគុំដាក់ស្នែជ្រុលបាទប្រសាប់ស្នែគេវិញខ្លះទៅតោះដកស្នែចេញវិញខ្លះហ្នឹងម្ចាស់បងបើសិនជាម្ចាស់បងស្រឡាញ់ខ្ញុំតាំងពីអង្គប៉ិនប្រកាសនោះមិនអីទេចាំខ្ញុំម្ចាស់នេះនាំត្រង់ទៅជួបដល់បៃតងខ្ញុំម្ចាស់ណាតើត្រង់ហ៊ានទេមិនអីទេបងថាបងមិនអាចទៅទីបៃតងខ្ញុំម្ចាស់យើងមកហើយបៃតងបុត្រីបៃតងបៃតងរបស់អូនសំឡេងក៏ឮសំឡេងខ្លាំងបៃតងខ្ញុំម្ចាស់គឺជាក្រុងមាណាក្រុងមាក្រុងមាចាបងម្ចាស់យ៉ាយ៉ាមិនបើមិនចប់ហើយចឹងត្រង់ត្រូវមិនទេអើយអានេះឲ្យរកអើយអើយជាអ្នករកបានហ៊ានចូលមកទឹកដីបរិយនគរអញមកចូលចិត្តអញមកបៃតាក្មេកទុំកុំធ្វើមកកុំក្រាប់ទូហេអាណាបៃតាក្មេកឯងយ៉ាងម៉េចបៃតាញ៉ាក់ឯងណាបៃតាបៃតាត្រង់គឺជាប្តីរបស់ប៉ុតណាក្រាប់បៃតាលើកឲ្យកាណាអំផាត់ញ៉ាពីបៃតាណាស់បងតែសុំនឹងហើយបៃតាមិនលើកឲ្យបៃតាចង់មកមកឆ្លងបងណាឆ្លងវាទៅមកចាអើឆ្លងវាទៅទៀតដឹងហើយបៃតាសុំបៃតាមេត្តាផងតែណាក្រាំដុលអត់បាត់ជាឆ្លងត្រង់ខ្លាំងណាអញមិនលើកឲ្យបៃតាប្រអងឲ្យទូបង្គំសុំអវតទៅចុះបំណាច់ថាពួកយើងទាំងអស់គ្នាគឺស្រឡាញ់គ្នាទៅហើយសុំត្រង់សម្រាប់តាមគោលបំណងរបស់ទូបង្គំទាំង3អង្គផងក្រាបទូលឯងបួនគណៈថ្លៃពិសេសឯងចង់បានកូនក្មុំមាញ់គណៈថ្លៃពិសេសអូយទូបាត់ជើងអញសិន
บาดเจียงอันท่าเอาจำมันเอาบาบาดเจียงอันมันเอาเถอะไอ้เมียนเถิดเมาหนึ่งที่สูนักนี่เอาพระองค์ตุ้มกลมเขามองว่าตามสมรู้ให้ทำไมก็พระองค์ได้ประเทศอย่างนี้ตุ้มกลมทำเล่นตัวว่าพระองค์แต่พระองค์มันก็พร้อมไปอ่องมองเอ๋ยยังหน้าก็มันสักมาลอยตู้บังกลมรายรับรายรับมายังหน้าก็เทียบมาตู้ไปอ่องมองมายังหน้าก็มันสักมาไรรับมายังหน้าตึงเตียนสมตรงอาภัยรถในดอกตุ้งกลมยมปิ้นสรอลันสรอลันงาบอดแดงเวทาพระองค์ไอ้ตุ้งกลมส่งมาได้จ๊ออันก็มีนมองบ่ไอ้สี่ดีไว้อันมีนตาสัตย์ชันไอ้จองสุกลูนหับจิงปีสูนันตึงดักในที่นี้ให้วันพระองค์อังธนาเชียบใบดาคือจะสัตว์นี้ต้องมีฤทธิ์อำนาจป้ายจะจองเพื่อบาปมนุษย์ต้นข้าวตัววิ่งครั้งแต่ตู้บงกลมจะออกเนียสลายเนียตาหรือเมียนคอตัวตรงนั้นให้ทำไมก็พระองค์มันพร้อมไอ้เนียมันตู้บงกลมแต่พร้อมได้ตัวรับน่ะตู้บงกลมมันบ้านเลี้ยงตั้งปีว่าเจียมหายใส่มาตู้บงกลมเตะคือตู้บงกลมมันอาจจะจังทีนี้แล้วครับตู้บ้านอันนี้ยัยสัวยมวยใหญ่ไอ้มันเจ็บตับเมียนแต่เพอทว่าใครยมวยใหญ่เตะพระอ่องจ้องมีในขาเอาตู้บงกลมไว้ให้ยกคนไม่ได้ครับตู้เออบ้าเมียนสมัติพีบไว้อันโยโกนอันบางอันไว้จอกบ้าขมีนสมัติเพียบเตะงวบในที่นี้ก็นักไฟซักตุ้มกลมนั่งสมรัยตรงนั้นหรือว่าไปเอาจะจอกไอ้เมียทวันประมาทใจออกThank you.
ខ្លាំងណាស់ពូម្ចាស់បើស្រឡាញ់វាទៅក្រាបនៅកន្លែងនោះអញសម្លាប់ទៅចោលទាំងអស់ម៉ាក់ស្មោះនឹងវាណាស់បានអញខំស្រឡាញ់ទាំងពីរអងតែមិននឹកស្មានដោយសារតែប្រុសមួយហ៊ានក្បត់នឹងបិតាបើមិនធ្វើតាមបិតាបិតាសម្លាប់ចោលទាំងអស់មិនបាច់ធ្វើឲ្យកូនទីទេបាញ់ព្រះមេត្តារបស់យើងធ្វើនៅកំហុសទៅហើយឥឡូវនេះព្រះអង្គ
ก็บานធ្វើទុកទោសចំពោះគេទៅទៀតរឿងនេះសូមបញ្ចប់ត្រឹមនេះទៅចុះទូប្រាប់បង្គំខណ្ឌអពងសូមនាំខណ្ឌរត់ត្រឡប់ទៅវិញក្រាបមិនបានអើពួកឯងចេញទៅវិញមានតែព្រលឹងពួកឯងនេះទេតែអាចចេញពីនេះទីនេះបាទអើបើសាកសពទុកឲ្យអញធ្វើជាចំណីអញពាក្យក្រោតគ្រៀតពិបាកស្ដាប់ណាស់មានក្រុងមានយើងមិនចង់កាប់សម្លាប់នាំឲ្យមានពីវរៈតទៅមុខមិនចេះចប់មិនចេះហើយអ្នកធ្វើទរណកម្មប្អូនរបស់យើងយើងក៏ដឹងនឹងកំហុសរបស់គេឥឡូវយើងគ្រាន់តែសុំនាំត្រឡប់ទៅវិញព្រះអង្គរាជជាអ្នកផងចុះក្រាបទូលតើវ៉ៃអញថាឲ្យទៅនឹងអញមិនឲ្យទៅទេអាក្រុងនេះចោលទេអើអញទៅទីយ៉ាងណាយើងសោះព្រះនេះអីស្អីក៏ពុំអីគួរឈួនឆេះไปจุดประกันของ